ចានឯទូដាក់ពីកោមមិនដាក់កោមទៅវាមានចំហាយពេលក្តៅចំហាយទឹកឡើងលើធ្វើឲ្យអាសុតមន់ហ្នឹងពងមន់ហ្នឹងវាអាចដកដង្ហើមយកចិត្តទឹកនឹងបានទេមើលណែឥឡូវនេះកូនមន់យើងញោហើយដូច្នេះតាយើងត្រូវធ្វើអ្វីទៀតដើម្បីឲ្យកូនមន់យើងលូតលាស់និងមានសុខភាពល្អចំពោះទ្រុងសម្រាប់ថែរក្សាកូនមន់ដែលមានអាយុក្រោម21ថ្ងៃកសិករត្រូវធ្វើបាតទ្រុងដោយដាក់បន្ទះក្តារក្រាលនឹងមានជញ្ជាំងបាំងជុំវិញឲ្យបានជិតល្អនៅពេលអាកាសធាតុត្រជាក់បាទទ្រង់ត្រូវការអង្កាមដើម្បីរក្សាកម្ដៅត្រូវដាក់អំពូលមូលឬក្អមមានស្យូងសម្រាប់ផ្ដល់កម្ដៅដល់កូនមាន់កម្ដៅសម្រាប់កូនមាន់នៅអាទិត្យទី1ស្ថិតក្នុងកម្រិត 32.3 ទៅ 35 អង្សាសេនិងបន្ថយបន្តិចម្ដងបន្តិចម្ដងរៀងរាល់អាទិត្យរហូតដល់ស្មើនឹងកម្ដៅនៅខាងក្រៅតំបន់អត់មានអគ្គិសនីគាត់អាចប្រើខ្ជុំឆ្នាំងដីបាទយកឆ្នាំងដីមកចោះនឹងចែងបន្ថែមទៅដល់ខ្ជុំដាក់ឲ្យក្ដៅពេលយប់លើកខ្ជុំនេះលើកឆ្នាំងដីទៅចងព្យួរក្នុងទងកូនមន់ហ្នឹងដើម្បីវាកម្ដៅបាទហើយគេមើលទៀតក្ដៅក្ដៅគេអត់ស្ទាបមន់គេមើលកូនមន់បើកាលណាវាដេកផ្ដុំគ្នាអញ្ចឹងបានន័យថាកម្ដៅហ្នឹងអត់គ្រប់គ្រាន់ទេហើយវាមកដេកគៀកភ្លើងហើយផ្ដុំគ្នាកម្ដៅអត់គ្រប់គ្រាន់ទេតែបើវាដេករាយប៉ាយវាពេញមកត្រង់ហ្នឹងជាលបាយវាស្មើសាច់បានន័យថាកម្ដៅគ្រប់គ្រាន់ណាតែបើវាទៅដេកចែងចែងទងទាំងអស់ឆ្ងាយពីអាឡៃយើងដាក់កម្ដៅហ្នឹងបានន័យថាកម្ដៅនឹងវាក្តៅជន់សម្រាប់កូនមាន់ដែលមានអាយុក្រោម21ថ្ងៃកសិករត្រូវផ្ដល់ចំណីបាយចំណីផ្សំស្រាច់ឲ្យស៊ីឲ្យបានច្រើនដងក្នុងមួយថ្ងៃដើម្បីឲ្យកូនមាន់សមជាមួយនឹងចំណីគួរលាយចុងអង្ករពោនដែលមានគ្រាប់ល្អិនក្នុងចំណីបាយឲ្យស៊ូនៅពេលវាមានអាយុចូលអាទិត្យទី3កសិករក៏គួរលាយចំណីបាយជាមួយបន្លែបៃតងស្ងួតនិងកិនឲ្យម៉ត់បន្តិចបន្តិចឲ្យកូនមាន់ស៊ីផងដែរចំណែកទឹកត្រូវដាក់ទឹកស្អាតឲ្យបានគ្រប់គ្រាន់នឹងផ្លាស់ប្ដូរទឹកឲ្យបាន2ដងក្នុងមួយថ្ងៃពេលព្រឹកនិងល្ងាចកសិករមិនត្រូវផ្ដល់កន្ទក់ដែលមានអង្កាមឲ្យកូនមន់ស៊ីទេព្រោះបណ្ដាលឲ្យកូនមន់មានបញ្ហាប្រព័ន្ធរំលាយអាហារពេលយកក៏វាស៊ីដែរដោយសារឯងដោយសារយើងបើកពលឺយកកម្ដៅឲ្យវាកូនមន់វាត្រូវការកម្ដៅដល់យប់យើងប្រៀបធៀបដូចថាមេវាក្រង់អញ្ចឹងកូនមន់ដែលមានមេក្រង់វាអត់មានបញ្ហាចោលទេវាអត់ត្រូវការឲ្យចំណីអីទេព្រោះវាល្ងឹតហើយដល់យើងបើកអំពូលអញ្ចឹងវាត្រូវការកម្ដៅនេះគឺវាពេលណាវាភ្លឺវាក្លៀនវាមកស៊ីវាស្រែកវាទឹកផឹកដល់អញ្ចឹងយើងត្រូវតែមកផ្ដល់ឲ្យវាមិនថាម៉ោង10ម៉ោង11ម៉ោង1ម៉ោង2ទេពេលយប់ឲ្យលឺសូរសម្រែកកូនមន់យើងត្រូវនឹងងើបមកមើលវាបើមិនអញ្ចឹងទេវានឹងកូនមន់យើងអាចខ្សោយអាខ្លះគ្នាទៅជួនបើយើងអត់ដាក់ឲ្យវាសោះអាចនឹងមានអត្រាងាប់ដែរកូនមន់ទើបញាស់ងាយទទួលរងនៅបញ្ហាផ្សេងផ្សេងដែលធ្វើឲ្យកូនមន់ចុកខ្សោយនិងងាប់ដូច្នេះពេលញាស់បានមួយថ្ងៃឬ2ថ្ងៃកសិករត្រូវផ្ដល់ថ្នាំផ្សះក្នុងទឹកឲ្យផឹករយៈពេល1ថ្ងៃគុណដាក់វីតាមីនចម្រុះលាយទឹកឲ្យកូនមាន់ផឹក2ទៅ3ថ្ងៃម្ដងការផ្ដល់វ៉ាក់សាំងការពារជំងឺឆ្លងគឺជាការងារចម្បងដែលកសិករចាំបាច់ត្រូវធ្វើការផ្ដល់វ៉ាក់សាំងមានចំនួន4មុខសំខាន់គឺវ៉ាក់សាំងញូកាកំពូរ៉ូអូននិងអាសន្ទ្រូកូនមាន់ញាស់មកបាន2ថ្ងៃគឺវាអត់យើងមិនបាច់ដាក់ចំណីដាក់ទឹកឲ្យវាទេវាមានអាហារបំពន់ខ្លួនវាគួរស្រេចហើយដល់អញ្ចឹងដល់ថ្ងៃទី3យើងត្រូវដាក់ចំណីដាក់ទឹកគឺខ្ញុំទម្លាប់ខ្ញុំដាក់ទឹកគឺខ្ញុំដាក់ទឹកអើតែអេសនឹងឲ្យផឹកថ្មងរយៈពេល4ថ្ងៃដល់ចូលថ្ងៃទី5ខ្ញុំឲ្យផឹកទឹកធម្មតាខ្ញុំធ្វើវ៉ាក់សាំងញូកាធ្វើវ៉ាក់សាំងញូការួចហើយថ្ងៃហ្នឹងចូលដល់ថ្ងៃទី6ខ្ញុំឲ្យផឹកអើតែអេសនឹងវិញរយៈពេល4ថ្ងៃទៀតគឺទៅវា9ថ្ងៃដល់ថ្ងៃទី10ខ្ញុំឲ្យផឹកទឹកធម្មតាវិញដែរហើយពេលនោះខ្ញុំធ្វើវាក់សាំងអត់មួយទៀតដល់ថ្ងៃ11ចូលថ្ងៃ11ខ្ញុំឲ្យអឺតែអេសនឹងវិញទៅដែរ
រយៈពេល3ថ្ងៃក្រោយពី3ថ្ងៃហ្នឹងទៅឬថាថ្ងៃបើយើងគិតចំនួននៃកូនមនកើតវាឡើងដល់15ថ្ងៃហើយអញ្ចឹងផុតពីហ្នឹងទៅគឺខ្ញុំលែងឲ្យផឹកទឹកថ្នាំអឺតេរហូតដល់ចាប់កូនមនលក់ចេញពេលដែលយើងយកទៅចិញ្ចឹមជាមនសាច់បើយើងចង់ឲ្យមនហ្នឹងឆាប់លូតលាស់មានសុខភាពរឹងមាំល្អរយៈពេល3ថ្ងៃយើងឲ្យម្ដង4ថ្ងៃយើងឲ្យម្ដងក៏បានជួយបំប៉នវាវីតាមីនវាក្រោយការចិញ្ចឹមរយៈពេល21ថ្ងៃកូនមាន់អាចលក់ចែកចាយឲ្យកសិករដទៃទៀតយកទៅចិញ្ចឹមបានបច្ចុប្បន្នទីផ្សារកូនមាន់មានតម្រូវការខ្ពស់កូនមាន់មួយមានតម្លៃ 5,000 រៀលដើម្បីដឹកជញ្ជូនកូនមាន់យកទៅចិញ្ចឹមឲ្យបានត្រឹមត្រូវតាមបទដ្ឋានកសិករត្រូវធ្វើដូចតទៅមិនត្រូវចំណាយពេលវេលាយូរពេកក្នុងការដឹកជញ្ជូនទេប្រើឧបករណ៍សាមញ្ញៗសម្រាប់ដឹកជញ្ជូនដូចជាកេះឬឡាំងដែលមានខ្យល់ចេញចូលត្រឹមត្រូវកុំដាក់កូនមាន់ចង្អៀតពេកនិងមិនត្រូវដាក់គោលើគ្នាច្រើននាំឲ្យជន់សង្កត់ងាប់កូនមាន់កូនមាន់ទាំងអស់ត្រូវផ្ដល់វ៉ាក់សាំងឲ្យបានត្រឹមត្រូវកម្មវិធីផ្ដល់វ៉ាក់សាំងការពារជំងឺឆ្លងនិងទម្លាក់ព្រូនអាយុ3ថ្ងៃវ៉ាក់សាំងយូកាបន្តនៅភ្នែកនិងច្រមុះអាយុ8ថ្ងៃវ៉ាក់សាំងកំពូរ៉ូបន្តនៅភ្នែកអាយុ14ថ្ងៃវ៉ាក់សាំងអ៊ុនជួសស្លាប់រងអាយុ2ខែវ៉ាក់សាំងអាសន្នទ្រូងចាក់សាច់ដុំទ្រូងអាយុ3ខែទម្លាក់ព្រុនលាចំណីបាទពេលកសិករផ្សេងទៀតអាអតិថិជនគាត់ឡើងមកទិញចាស់កន្លែងហ្នឹងគាត់គាត់ណែនាំមកគាត់ថាត្រូវឲ្យស៊ីចំណីនេះពីព្រោះមួនកាលណាដូរចំណីលឿនភ្លាមៗវាអាចមានបញ្ហាអញ្ចឹងគាត់ឲ្យទាំងផ្លាកចំណីដែលគាត់ឲ្យស៊ីនៅកន្លែងគាត់ហ្នឹងហ៎ឧបមាថាគាត់ឲ្យស៊ី B1 អញ្ចឹងទៅហើយក្រោ B1 អញ្ចឹងឲ្យគាត់យកទៅទិញហើយក្រោ B1 យកទៅឲ្យស៊ីដែរណារយៈពេលធំបន្តិចបានគាត់អាចបដូរបានអត់អាចនៅនេះស៊ីចំណីបាល់ស្ទាំងទៅដល់នោះគាត់ឲ្យស៊ីចុងកងាប់ហើយមាត់ហ្នឹងអ្នកចំថ្មីក៏យកទៅដល់គាត់ធ្វើត្រង់ដូចគាត់ធ្វើនេះអញ្ចឹងដូចធ្វើត្រង់មេបានហ្នឹងចំដូចគ្នាអញ្ចឹងណាមានត្រង់មានដាក់កាបាច់កបោបាច់អីបាំងសំណាញ់មិនឲ្យមាន់ដតៃឆ្លងកាត់មិនឲ្យអ្នកចិត្តខាងឯងចូលមកមើលប្រទេសផ្ដាស់ទេព្រោះអាហ្នឹងវាឆ្លងមានរោគមកបាទទុកឲ្យចូលក៏គេជន់កបោជន់នេះដូចយើងឃើញស្រាប់នៅខាងក្រៅហ្នឹងហើយណាបាទអញ្ចឹងអ្នកដតៃសាច់ញាតិក៏គេអត់ឲ្យចូលដែរគេមើលពីចង្ការអញ្ចឹងឬក៏មុននឹងចូលមកគឺគេជន់កបោជន់នេះអញ្ចឹងហើយការចំអញ្ចឹងណាបាទគឺគេធ្វើឲ្យមានជីវៈសុខភាពអញ្ចឹងគេបាំងស្នាញ់មិនឲ្យឆ្លងទៅអ្នកមាត់អ្នកដតៃទេបាទហើយការផ្ដោចំណីវាសំខាន់គឺការផ្ដោចំណីបើគាត់អ្នកចិញ្ចឹមដែលទិញយកទៅចិញ្ចឹមហ្នឹងគាត់ផ្ដល់ចំណីបានល្អមួយហ្នឹងគឺយកពីគាត់ទៅចិញ្ចឹមតែ3ខែ10ថ្ងៃឯងបានលក់ប៉ុណ្ណឹង1គីឡូ7ខាំទៅ2គីឡូតាមការដឹងរបស់កសិករដែលបានមកទិញកូនមាន់ស្រុកភ្ញាស់ដោយកសិករគ្រូដោយលោកឡុងស្រេងថាកូនមាន់ដែលគាត់ទិញយកទៅចិញ្ចឹមនោះក្នុងរយៈពេល3ខែមានទម្ងន់ចាប់ពី1គីឡូកន្លះទៅ2គីឡូក្នុងករណីផ្ដល់ចំណីនិងការថែទាំបានត្រឹមត្រូវបច្ចុប្បន្នមាន់ស្រុកមានតម្លៃខ្ពស់នៅលើទីផ្សារក្នុងប្រទេសកម្ពុជា1គីឡូក្រាមមាន់រស់មានតម្លៃពី 18,000 ទៅ 20,000 រៀលហើយមានការនិយមចូលចិត្តបរិភោគមាន់ប្រភេទនេះយ៉ាងច្រើនពីសំណាក់ប្រជាជនកម្ពុជាផងដែរឥឡូវនេះខ្ញុំបើនិយាយរឿងផ្នែកខាងមាន់មេទាំងមេទាំងឈ្មោះនេះវាជាង100ក្បាលអញ្ចឹងការដែលខ្ញុំលក់កូនមាន់ខ្ញុំផលិតកូនមាន់លក់នេះក្នុងមួយខែខ្ញុំនឹងអាចឲ្យចំណូលបានពី1លានកន្លះទៅ2លានដែរបើសិនជាមានបងប្អូនណាចង់ចេះចង់ដឹងការដែលខ្ញុំចេះដឹងខ្ញុំមានប្រមាណគឺខ្ញុំនឹងបែកចែកម្លែកឲ្យទាំងអស់
សូមកុំភ្លេចអ្នកអាចទទួលបានព័ត៌មានបន្ថែមនៅក្នុងសៀវភៅណែនាំបច្ចេកទេសស្ដីអំពីការផ្ញើកូនមាត់ស្រុកផលិតដោយគម្រោងបង្ហាញបច្ចេកវិទ្យានៅតំបន់ទន្លេសាបដែលអ្នកអាចរកបានពី website www.tsdcambodia.org សៀវភៅនេះនឹងផ្ដល់ឲ្យអ្នកនៅព័ត៌មានលម្អិតបន្ថែមទៅលើវីដេអូដែលអ្នកបានមើលនេះដូចជាការចិញ្ចឹមមេបាសម្រាប់យកសុតការរក្សាសុតមួនការរៀបចំទូភ្ញាស់ការរៀបចំសុតសម្រាប់ភ្ញាស់បច្ចេកទេសឆ្លោះមើលខាងក្នុងសុតដំណាក់ការញាស់ការថែរក្សាកូនមួនទៅភ្ញាស់ជាដើមសៀវភៅនេះក៏អាចជួយអ្នកក្នុងការភ្ញាស់កូនមួនស្រុកជាលក្ខណៈត្រង់ត្រីធំផងដែរសូមអរសំណាងល្អនឹងទទួលបានជោគជ័យជាមួយនឹងការចាប់ផ្ដើមចិញ្ចឹមមួនរបស់អ្នក